DAP Plus News សូមស្វាគមន៍លោកកឹមសុខាបដិសេធថាលោកបានហាមឃាត់ដល់បុគ្គលរូបណានៅក្នុងការបង្កើតគណៈបកថ្មីនោះទេក្នុងនាមជាមេធាវីម្នាក់ក្នុងចំណោមមេធាវីផ្សេងទៀតលោកស្រីមេសុភារីបានបញ្ជាក់ពីភាពស្អាតស្អំរបស់លោកកឹមសុខាថាគឺលោកមិនបានហាមឃាត់បុគ្គលណាម្នាក់បង្កើតគណៈបកនយោបាយថ្មីឡើយលោកស្រីមេសុភារីបានលើកឡើងតាមបណ្ដាញសង្គម Facebook នាថ្ងៃទី15ខែកុម្ភៈថាដើម្បីជៀសវាងការភ័ន្តច្រឡំឬបកស្រាយខុសពីបំណងរបស់អាដាមកឹមសុខានាងខ្ញុំសូមជម្រាបថាអាដាមកឹមសុខាមិនបានហាមឃាត់ឬរារាំងឬចោទប្រកាន់បុគ្គលឬក្រុមណាដែលបានបង្កើតបកនយោបាយឬចង់បង្កើតបកនយោបាយថ្មីស្របតាមរដ្ឋធម្មនុញ្ញទេលោកស្រីថាបំណងរបស់លោកកឹមសុខាគ្រាន់តែមិនចង់ឲ្យយកឈ្មោះលោកទៅប្រើប្រាស់ប៉ុណ្ណោះសមាជិកថាក្រុមមន្ត្រីអតីតគណៈបកសង្គ្រោះជាតិដែលទទួលបានសិទ្ធិធ្វើនយោបាយនិងអ្នកខ្លះមិនទាន់ទទួលបានសិទ្ធិធ្វើនយោបាយបាននឹងកំពុងប្រមូលកម្លាំងដើម្បីឈានដល់ការបង្កើតគណៈបកនយោបាយថ្មីមួយដែលអាចមានឈ្មោះថាបកកែតម្រង់កម្ពុជាបកថ្មីនេះត្រូវបានដឹងថាមានលោកអ៊ូចន្ទរតន៍លោកសុនឆៃលោកមេជសវណ្ណរានិងលោកប៉ុលហំក្រោយឃើញបែបនេះកាលពីថ្ងៃទី7ខែកុម្ភៈសហមេធាវីការពារក្តីឲ្យលោកកឹមសុខាបានចេញសេចក្តីថ្លែងការណ៍មួយមិនឲ្យអតីតមន្ត្រីបកសង្គ្រោះជាតិដែលបង្កើតគណៈបកនយោបាយថ្មីយកឈ្មោះលោកកឹមសុខាទៅពាក់ព័ន្ធជាមួយ